កាន់តែស្រស់ស្អាតទន់ភ្លន់បបွားកញ្ញាដេតស្រីនៀតក្រងชุดស្រីសួរឬទឹកដីអង្គរប៉ត្តណាក្រោយពីក្រងតํานែងជា Miss Planet Cambodia ឆ្នាំ2024កញ្ញាដេតស្រីនៀតត្រូវត្រៀមខ្លួនដើម្បីបំពេញបេសកកម្មលើឆាកអន្តរជាតិ Miss Planet International លើទឹក ជាលើកទី4ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី19ដល់ថ្ងៃទី27ខែវិច្ឆិកាឆ្នាំ2024ខាងមុខនេះដោយកម្ពុជាធ្វើជាម្ចាស់ផ្ទះស្របពេលការប្រកួតលេខឆាអន្តរជាតិកានតែកៀកមុខដល់នេះដែរក្រឡេកទៅមើលបបោកញ្ញាដេតស្រីនៀតបានបង្ហាញខ្លួនចាសំតុបបានចាបង្ហាញនៅការត្រៀមខ្លួនយ៉ាងមោះមុតនិងការតែបង្រឹងសមត្ថភាពរបស់ខ្លួនកានតែខ្លាំង បកហាត់ទាំងកាដល់ទាំងចំណេះដឹងទូទៅនិងភាសានិងសមត្ថភាពផ្សេងផ្សេងលើពេលនេះបែបចាប់អារម្មណ៍ពីរូបសម្រស់របស់ដេតស្រីនៀតវិញតាមរយៈការបង្ហោះរូបភាពលើបណ្ដាញសង្គមជាហោហែឃើញថាពីមួយថ្ងៃទៅមួយថ្ងៃនាងកាន់តែស្រស់ស្អាតលេចធ្លោរីអត្តចរៈបវរកញ្ញារូបនេះក៏កាន់តែទន់ភ្លន់គួរឲ្យស្រឡាញ់ខ្លាំង ជាស្ដាយថ្មីថ្មីនេះរូបភាពប៉ុន្មានសัญลักษณ์របស់បវរកញ្ញាដេតស្រីនៀតតាមតើទទួលបាននឹងការសាសនាពីរូបសម្រស់និងភាពលេចធ្លោរបស់នាងខណៈនេះឃើញនាងបានក្រងชุดបុរាណខ្មែរស្រីសួរមានឈ្មោះថាអច្ឆរាបរមវិស្ណុលោកបច្ចាស្កស្អាតទន់ភ្លន់ណាស់ លើពីនេះតេត្រានៀតក៏បានបញ្បង្ហាញពីអតន័យនៃឈុតបុរាណដ៏ប្រណិតមួយនេះព្រមទាំងបង្ហាញនៃការតាំងចិត្តរបស់ខ្លួនចំពោះសម្បត្តិវត្ថុខ្មែរយ៉ាងមានន័យថាអាចារាគឺជាស្រីអប្សរាឬស្រីសួអប្សរាកាតចិញពីកកោសមត្ថកដោះរវាងពួកអសុរៈនិងទេវៈអតចាអប្សរាជាភិវៈអរូបីពួកគេលិច ចិញ្ចិ៍ពីចាលេចចិញ្ចិ៍មកជាស្ត្រីខ្មែងមានរូបសម្រស់ស្អាតដែលមានភាពប៉ិនប្រសប់ក្នុងសិល្បៈរបំក្នុងនាមយើងជាម្ចាស់ទឹកដីញខ្ញុំសូមអរគុណវនីវដល់ពុកម៉ែបងប្អូនទាំងអស់ចូលរួមថែរក្សាការពារដល់សម្បត្តិវប្បធម៌ ដែលដូនតារបស់យើងបានបន្សល់មកជាពិសេសគឺនៅតាមតំបន់ប្រាសាទដាច់ស្រយ៉ាលនាងខ្ញុំដេស្នៀតសំបញ្ញាចិត្តថានឹងខំសបស្រាយនៅតំបន់តិចចតតាមដែលនាងខ្ញុំអាចធ្វើបាន